បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញបាទសង្គមបាទយូទូបទាំងអស់គ្នាបាទគណៈពេលខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាកាំងនយាយលែងចេះតែម្ដងបរមអ្នកចោតសួរមដេចមិនឃើញលោកអុកញ៉ាមុងរទ្ធីបរិច្ចាគលុយជូនទិញវាក់សាំងកូវីដ ស្រាប់តែលោកអុកញ៉ាបានឆ្លើយតបយ៉ាងចាក់ដោតទៅវិញថាបាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយឡាយបាទសាប់ក្រៃនឹងសែដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទកាលពីរសៀលថ្ងៃទី7ខែធ្នូឆ្នាំ2020កន្លងទៅនេះសម្ដេចតេជោហ៊ុនសែនដែលបានប្រកាសនៅលើគេហទំព័រ Facebook ផ្លូវការថាសម្ដេចបានណែនាំមន្ត្រីរដ្ឋក្រសួងសុខាភិបាលនិងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុឲ្យត្រៀមបំរុងថវិកាសម្រាប់ទិញវាក់សាំង1នេះយកមកចាក់ជូនប្រជាពលរដ្ឋរបស់យើងដោយឥតគិតថ្លៃជាជំហានដំបូងដែលបញ្ជាទិញចំនួន1លានដុល្លារដែលក្នុងដំណាក់កាលដំបូងដើម្បីចាក់ជូនចំពោះអ្នកដែលធ្វើការនៅកន្លែងដែលមានហានិភ័យខ្ពស់និងអ្នកដែលមានហានិភ័យ វាក់សាំង1លានដុល្លារនេះចាក់បានត្រឹមតែមនុស្សចំនួន 50,000នាក់ប៉ុណ្ណោះព្រមម្នាក់ត្រូវការចាក់2ដងហើយកម្ពុជាយើងមានប្រមាណជា 16លាននាក់ទាំងចាស់ទាំងក្មេងដែលក្នុងនោះអាចមានមនុស្សប្រមាណជា 10លាននាក់ត្រូវការចាក់វាក់សាំងក្រោយពីសម្ដេចតេជោហ៊ុនសែនប្រកាសត្រៀមបំរុងថវិកាដើម្បីទិញវាក់សាំងបែបនេះ យើងឃើញមានសប្បុរសជនជាច្រើនមានទាំងអុកញ៉ានិងជាច្រើនអ្នកបាននាំគ្នាចូលរួមបរិច្ឆាកថវិកាតរខ្លួនជូនសម្ដេចតេជោដើម្បីទៅទិញវាក់សាំងតាមរយៈការប្រជានោះមហាជនជាច្រើនបានចម្ងល់ហេតុអីមិនឃើញលោកអុកញ៉ាមុងរទ្ធីធ្វើការបរិច្ចាគជួយទិញវាក់សាំងកូវីដ-19 ម្ចាស់ករណី Facebook មួយបានសួរទៅកាន់លោកអុកញ៉ាតាមរយៈ ហេតុអីអុកញ៉ាមិនទាន់ឃើញបរិច្ចាគជូនទៅសម្ដេចទិញវាក់សាំងអញ្ចឹងអុកញ៉ាធំធំលំដាប់ស្រុកខ្មែរចូលអស់ហើយលោកតាធ្វើបុណ្យច្រើនណាស់ខ្ញុំយល់ពីលោកតាលោកតាជួយបង្កើតការងារច្រើនដល់ប្រជាពលរដ្ឋតាមតំបន់នីមួយៗរួចហើយទោះមិនបរិច្ចាគក៏មិនបញ្ហាអ្វីដែរ ជុំវិញសំណួរនេះអាចារ្យដំមងរទ្ធីក៏បានឆ្លើយថារងឆៃរ៉ាត់ខ្ញុំបានបរិច្ចាគរួចរាល់ហើយតែមិនប្រកាសអគុណច្រើនខ្លាំងណាស់ចំពោះការរំលឹកនេះបាទឥឡូវនេះបាទលោកអាចារ្យដំមងរទ្ធីបានមានមហាជនមានការរឿងឆ្ងល់ចំពោះការហេតុអ្វីបានជាលោកអាចារ្យដំអុកញ៉ាមងរទ្ធីបាទលោកមិនបានបរិច្ចាគបានជួយដល់សម្ដេចដើម្បីទិញវាក់សាំង លោកអុកញ៉ាបានឆ្លើយថាលោកបាននៅជួយបាទបង្កើតការងារនៅតាមបណ្ដាខេត្តជាច្រើនហើយបាទនេះគឺជាអំណោយរបស់គាត់ផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា